ហើយបាសតកកសតករៃរបស់យើងខ្លះលាចាក់ពីលោកនេះទៅហើយក៏ដោយតើប៉ុន្តែបានទុកគេជាមរតកនៃរូបរាងកាយធ្វើចរណាបម្រើអារម្មណ៍អស់លោកអ្នកនាងតទៅជាអមតៈក៏ដោយនៃកេរ្តិ៍ឈ្មោះដែលពុំអាចកាត់ថ្លៃបានទាំងនេះហើយទើបក្រុមហ៊ុនយើងខ្ញុំជាសិល្បករនៅសហរដ្ឋបានស្រាវជ្រាវរួមយកមកជូនអស់លោកលោកស្រីទស្សនាកំសាន្តនិងគាំទ្រទុកជាសិល្បៈជាតិតទៅអស់លោកលោកស្រីថ្ងៃនេះពិតជាវិញ្ញាណខន្ធរបស់អ្នកសម្ដែងនាំគ្នាមកទទួលអំពីលោកអ្នកនាងដែលបានអញ្ជើញមកលើកតម្កើងវប្បធម៌ក្នុងថ្ងៃនេះវាមិនខានជាយោសាបពជាមតាជាយោសាបពជាแม่มาจ้าบ้านไป
មើលមើលចុះខាងមុខបានចុះខាងណាអើចុះពីកុយបានប្រហែលដែរព្រះរាជាជូភេទរស់វាទៅបានខុសពីស្រីក្រាបទូព្រានាងបានស្អីយកមើលមើលអូប្រាគេរកគ្នាសម្បត្តិបានលិះមិនវាយបានអញ្ចឹងក្រាបទូឈ្មោះនេះជាវត្ថុបុរាណមិនងាយរកបានទេក្រាបទូនឹងពូឯងត្រូវមានតបត្រូវស្រីទាំងអស់គ្នាដាក់ពោះពូឯងនៅកន្លែងវាសាច់ខាងមកបោះទៅច្បាស់ទេចាមើលទៅមើលយកខ្ញុំមកទៅចាំមើលពីគាត់ទៅទៅនេះយកអត់មើលទៅយកតើកូនចៅពុកប្រពន្ធនោះហើយ
មានដាមើលទៅប្រធាក់ពុតថ្ងៃនេះពុកឯងជាធម្មតាមានរឿងអីធ្វើកូនទុកមួយប្រាប់មានដាបានទេក្រាបទូលប្រមាថាកូនចង់រៀបតាមទុកកូនក្រពើតែប្រតិកម្មនឹងតោខារាតោខាជាសត្វល្មើសគុណឲ្យកូនឆាប់បំផ្លាញចោលពេលកូនមកតែបង្គំកោសុំទុកកូនក្រពើនឹងតាមនេះជាចំទុកក្រាបទូលអើសយោគូឲ្យឆ្ងល់ណាស់ណានគរយើងមិនដែលមានសក្កពើទេណាខ្ញុំម្ចាស់ក៏ឆ្ងល់ដែរតាំងពីបរមបុរាណមកចិញ្ចឹមក្រពើក៏ដូចជាចិញ្ចឹមខ្លាដែរបើគ្មានអ្វីកើតឡើងធំដុំទីសូមប្រស្វាមីអាសូរដល់រាជធានផងទៅគូកូនចង់ឃើញចង់ស្គាល់សក្កក្រពើណាទើបទៅសុំទុកហ្នឹងមិនបានទេអូននេះមិនមែនជាសត្វក្រពើធម្មតាទេបើយើងមិនឆាប់បំផ្លាញជីវិតវានោះថ្ងៃណាមួយវានឹងមកស៊ីប្រជាជនយើងអស់ទាំងនគរហើយតាហារានិយាយទៅមើលសូមព្រះជាទានទុកសូមទ្រង់ព្រះស្ដាប់ជីវិតដើមនៃសត្វក្រពើនេះមានឫទ្ធិចេះប្រែក្រឡាទៅជាមនុស្សដើម្បីបង្កើតស្នេហានិងស្ត្រីទេសដែលមានវ័យក្រមុំនៅតាមភូមិស្រុកទូទៅនៅថ្ងៃមួយគម្រប់499ជាតិអង្គក្រពើបានស្វែងរកព្រះរាជធីតាអង្គចម្ប៉ាថោងព្រោះសច្ចាថាចងពៀ500ជាតិរីឯអង្គចម្ប៉ាថោងកាលពីជាតិមុនបានចាប់កំណើតក្នុងគ្រួសារកម្មករមួយដែលមានដំណើរនៅដាច់ស្រយាលពីទីក្រុងបានត្រូវអង្គក្រពើស្វែងរកដល់តែឃើញតាមបំណងរបស់ខ្លួនដល់នោះមានព្រះជន្មាយុ18ព្រះវស្សាដូចគ្នានឹងព្រះរាជធីតារបស់ព្រះអង្គសព្វថ្ងៃនេះដែរក៏ប៉ុន្តែមុខមាត់និងឋានៈពីជាតិមុនពួកនេះនឹងបច្ចុប្បន្ននេះណាស់ពួកកើតក្នុងតកូលអ្នកក្រីក្រខ្សោះអង្គក៏ពើក៏លេចឃើញគូមនីមនីសុខចូលទៅចាប់រួមទាំងវិញម្ដាយនាងឌូសំឡក់មួយរំពេចហើយចាប់នាងធ្វើអាហារពេលនោះព្រៀមទៅក្រាបទូលសុំទ្រង់ជ្រាបនេះជារឿងជាតិមុនដល់មកជាតិនេះប្រពើនេះជាខំប្រជាជនស្លាប់អស់ហើយក្រាបទូលសុំទ្រង់ជ្រាបទេបានចឹងទុកមិនបានសិនាសំឡក់ក៏ពើនឹងព្រៀមទៅហើយចុះកូនកុំចិញ្ចឹមវាបានទេកូនចង់បានអ្វីក្រៅពីពងក្រពើនោះបិតានឹងធានារកឲ្យកូនបានទាំងអស់ណាកូនលឺលោកតាហោរានិយាយស្រាប់ហើយចុះបើមានរឿងកើតឡើងទៅនោះអ្នកណាទទួលខុសត្រូវអ្ហ៎បិតាកូនចាំទទួលខុសត្រូវទាំងអស់កូនមិនជឿថាក្រពើតូចមួយថាមនុស្សទាំងកូននោះទេតែបើប្រាប់បិតាមិនអត់តដល់កូនទេកូនពិតជាក្រៀមក្រំទុកមួយអស់មួយជីវិតហើយកើតមកក្នុងជាតិនេះប្របីបានប្រស្វាមីតាមបីសេចក្តីសុខរបស់កូនគួរតែអនុញ្ញាតមួយរយៈសិនទៅមិនមិនចាំគិតតទៅទៀតដល់ចុះបីតាអនុញ្ញាតឲ្យកូនចិញ្ចឹមក្រពើនឹងចុះណាតែបើមានរឿងហេតុអីទៅកូនជាអ្នកទទួលខុសត្រូវហើយអ្នកទៅបានពីខែមកហើយរុងចាំអូនឆ្លែកស្នេហ៍ស្នេហ៍ឬអួយព្រិចអូនសន្តើយបងចាំចម្លើយបាត់ស្ងាត់ខ្លួនជិនខ្លួនបងប្រាថ្នាចង់បានជីវ៉ារួមរៀកភក្តីចុះផងខុសអីបាត់មកអូនស្រីមិនលឺសម្ដីសាសងដាក់ផងណាស់អូនស្រីអេមិនក៏អូនឆ្លើយបើបងខ្ទេចហើយអត់ពូនបងដល់ម្លឹងចាំថាខ្ញុំស្អប់បងឯងបងសូមសច្ចាថាបងនឹងស្រឡាញ់ថ្នាក់ធ្នោអូនពូនអស់សង្ខារបងមិនចោលអូនទេទោះជាមេជរលំភ្នួតរលីដូចជាពេកគឺក៏បងខ្លាចពីជាដូចបន្ទុយអីក៏ដោយបងឯងស្រឡាញ់ខ្ញុំមែនមិនទៅមិនទៅកណ្ដឹងដល់ឪពុកម្ដាយខ្ញុំទៅអូបងប្រកាសជាទៅស្ដីដណ្ដឹងហើយតែបង
ุ้ยเกรย์อูนมันสลายวงตื้อปานมกสาตู้อดดึงจิมุนนะอูนสลายชีวิตอ๋อบ้านจังบอกไอ้จะได้ถึงได้บ้านตาเชียมไข่นมแม่แม่บ้าเลยอูตู้มาเฮอูนแต่อูนกุมเปรจิตนาโอ้ดีตาถึงออส้มช่วยจิตาสี่ตู้ผู้สวามีถึงปีนี้จับต้องปิดไงนี่โตเติมกุมเปรเลี้ยงกิดเลยนะอูนมันไม่ไปมันไปเดตาว่ามันขาดเป็นมองไหนคุณปู่เอาบอลกูไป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 ตุ้งจีบตั้งรักตุ้งเดียวตุ้งเลยไอ้ขับทำไงแม่ดีใจไอ้ชายจะไปไปคิดไอ้ยากปุ่นนี่จะสมัครนั่นแหละไอ้ลูกจีบได้มาตัวเองพิเศษตู้เปล่งกุ้งตู้จะตู้ปรีดจีบได้กุ้งปุ่งจะไปไปไปมันต้องรู้ตีกลับตู้ป้าปุ่นนักเทียนก้มสำลับวิ่งอยากวัวตะเลงกังตะตะปูกระเอาตู้บ้ามันสำหรับวีฟ้าในถ้าประชังนั้นปริศเป็นจีปิดจิตสลับหายตู้ประมุขุมในกลุ่มล้อมันป้องบ้านด้วยกามาโดนพงกราบดูซุ่มตรงชีวิตประนีมหืมประนีมจ้ะขยมจ้ะวัดจิมดีตาถึงมุดไปก่อยนิตีบ้านปะสันจีเด็กมันร้องตัวตัวต้องหายตามปริบมันร้องบอกประนีมจ้ะขนมเกลียนนี่แม่ปุกไก่เจ้าทะเลวิเศษเจ้าชมเมียนกัมปีไปเจ็บนี่คือมันก่อสร้างเตี้ยตีตัวบังซับก็ไปจ้องรถได้ดิฉันให้บ้านดิฉันส่งบอกปูเอาโยกเตี้ยตะเลยลงตะเลยไปก้มสำหรับเตี้ยตัวไอ้หรือเต้ปูโซบานเต้บานตู้กรีบกลุ่มนึกทวดตามมองตัวนี้เลยเย่ไม่ถึงไปเตยเตยเราไม่รู้เรื่องอะไรนะขอเติมมาดูตามแม่หรือมันแม่
មើលយើងពូយើងជួយទៅកូនបាទហើយនេះតើគេយើងទៅមិនកត់ទៅគ្នាក៏ព្រោះវាអត់ទៅណាទេវានៅតែទៅណាគិតច្រើនមិនដឹងកូនបាយឲ្យទៅទៅទៅបងកុំប្រលឹងចាស់មានការអីក៏ហើយរហូតខាងម្ល៉េះហ្នឹងក្រាបទូលប្រជាជនមកកក់អង្គបានធ្វើបាតកម្មចូលមកព្រះទាំងអាចារ្យនឹងប្រៀបអំពីរឿងសក្កពើក្រាបទូលចាប់ប្របីដាក់មានមិនទៅយ៉ាងមិនដែរហ៎ប្រមានចាស់បន្ទាប់ពីប្រជាជនរីកាអំពីសក្កពើខំអ្នកស្រុកហើយប្រកាសថាត្រង់តបព្រះហឫទ័យអនុញ្ញាតឲ្យចូលគាល់ឯរងចំនួនក្រាបទូលព្រះនាងចាស់ស្អីនឹងទេក៏ទៅរៀងយកបានហើយណាយកទៅសម្រាប់ហើយណាហើយឯងក៏ទៅរួចទៅវិញក្រាបទូលរឿងនេះជាក់ស្ដែងណាស់ទូលព្រះបង្គំព្រមទាំងប្រជាជនមានសេចក្តីសោកស្ដាយមិនគួរឡើយព្រះរាជធីតាព្រះអង្គលែងក៏ពោឲ្យទៅខំអ្នកស្រុកយ៉ាងនឹងទេក្រាបទូលចាំទេយ៉ាងមិនចាំទេកុយសុព្រះអង្គព្រះជាទីពូក្រោយពីទូព្រះបង្គំបានទទួលព្រះបញ្ជាមកនោះព្រះនាងមានប្រតិអាសូរដោយជីវិតសត្វនោះទើបណែនាំទូព្រះបង្គំថាទូបីកើតមកជាសត្វក៏ចង់រស់ដូចយើងដែរមិនទៅប្រលោព្រះនាងមានព្រះសវណ្ណីទៀតថាចិត្តមនុស្សមានកម្មពីចិត្តនេះមិនសាងចិត្តទេអាស្រ័យដោយហេតុនេះហើយទើបទូព្រះបង្គំលែងតាចាំទើបមានទូប្រឆាំងនឹងបាបបជាអាម៉ាក្រោយទៅអកុយនេះយកទៅសម្រាប់ចៅណាក្រោយទៅយកកុំហត់កុំហត់ទៅទៀតកុំខ្លួនថាមិនកុំទៅបីបាប្រមាទបារឿងនេះជាកំហុសរបស់កូនទេប្របីបាការពិតកំហុសមកពីកូនហើយមិនអាចគាត់សម្លាប់ដូច្នេះហើយបានជាពុកកុយមិនស៊ីមហើយកូនក៏បានមិនស៊ីឲ្យយកទៅលេងតែពុកកុយមិនហ៊ានធ្វើពុកកុយមានចិត្តខ្លាំងមិនភ័យចំពោះរៀបម្លងនេះចំឡើយទាំងអស់តាពូកាយបានរៀបរាប់រួចមកនោះសុខសឹងតែជាពាក្យត្រឹមត្រូវទាំងអស់ប្របីដាសុខអូប្រគុណដល់លោកឲ្យព្រះនាងជាម្ចាស់ព្រះនាងជាម្ចាស់សូមព្រះរាជទានទោសចុះបើតាហៅមិនព្រមចូលបង្គំគាល់ព្រោះធ្លាប់ទោសទាយថារឿងនេះត្រូវតែនិរទេសព្រះនាងចេញពីព្រះនគរបើពុំដូច្នោះទេពុតជាក្រពើខំប្រជាជនអស់ទាំងនគរហើយតើព្រះនាងមានមធ្យោបាយយ៉ាងណាក្រាបទូលក្រាបទូលរឿងនេះប្រជាជនពុតជារួមគ្រោះវេទនារួមចាំតែសេចក្តីស្លាប់ប៉ុណ្ណោះទេក្រាបទូលសូមបងអរទាំងអស់គ្នាកុំព្រួយអីខ្ញុំខ្ញុំបូជាទាំងអស់ដើម្បីសេចក្តីសុខដល់ប្រជាជនទូទៅសូមសូមអនុញ្ញាតប្របីតាព្រះមេត្តាខ្ញុំធ្វើក្បួនឲ្យកូនមួយហើយបណ្ដើរពេញពីឲ្យក្រពើនោះពីកូនទៅទេមិនបានទេកូននេះម្ដាយកូនម្ដាយគាត់ក៏ជាដាច់ចូលស្លាប់ហើយទេទេតែមាតាសូមបានចំយ៉ារួចហើយកូននឹងទទួលខុសត្រូវទាំងអស់បើខ្ញុំទីមានអ្វីកើតឡើងដោយសារចាប់ក្រពើនឹងចាប់បាក់ឯនៅក្រពើនឹងវាប្រឆាំងជីវិតកូនតែម្នាក់ឯងប្របីដាអរប្រជាជនភាគច្រើនស្លាប់ទៅទាំងអស់គ្នាសង្ឃឹមថាព្រះមហាក្សត្រជាមនុស្សរបស់ខ្លួនព្រះមេត្តាប្របីដាកុំលើសច្ចៈយុត្តិធម៌ពួកតែខ្ញុំរៀបបញ្ជាដើម្បីអរប្រជាជនបានអស់ចិត្តតចំពោះថៅកូនកូនជាស្លាប់ប្រមាទតែបិតាសម្រាប់ចិត្តហើយកូនត្រូវមានទោសថ្ងៃស្អែកនេះត្រូវបណ្ដោយពងពួយព្រមខ្ញុំម្ចាស់មានចំប៉ាថាសូមបងសូមនិមន្តព្រះអរិយធិរាជទៅទេផ្ដាតាមទាំងសកលសាសិទ្ធិមកធ្វើជាសាសីដោយអនុគ្រូអរព្រមលិខិតពិតជាតម្រូវត្រូវគ្នាម្ចាស់មានកម្មពីជាមួយនឹងសត្វក្រពើមែនសូមព្រះបារមីបំបែកចិត្តក្រពើកុំប្រស្នា
ាជីវិតប្រជាជនតទៅទៀតឡើយពួកខ្ញុំចាស់បានប្រកបជីវិតជំនួសហើយក៏ប៉ុន្តែបន្ទាប់ពីក្រពើបានរូបកាយខ្ញុំចាស់ទៅជាចំណៃហើយខ្ញុំចាស់សូមឲ្យក្រពើទៅវាជាអឆ្នៃទីនគរពេលសាលីនេះដើម្បីសេចក្តីសុខឲ្យប្រជារាស្ត្រនិងនគរនេះតរៀងទៅខ្ញុំចាស់ទទួលផលកម្មក្រៀតនេះក៏ជាគំរូដល់ប្រសាដែលគ្រប់ចំនួនក្រោយបានចងចាំថាកុំសាងគុណនឹងសពឬបកគលណាដែលមានចិត្តដូចក្រពើនេះតទៅមុខទៀតឡើយទៅហើយនេះយើងសាងគុណដល់គេដើម្បីឲ្យគេតបស្នងសងគុណតែត្រង់គេតបរបៀបណានោះវាស្ថិតនៅលើចិត្តគេទេនាងទោះកោតជាសត្វក្តីកោតជាមនុស្សក្តីបើបានសាងអំពើល្អហើយពិតជាមិនសាបសូន្យឡើយនេះគ្មានពេលបានជួបវិញទេបុត្រីមានមកហើយមកហើយពិតជាទទួលទៅព្រៀងក្រំអស់មួយជីវិតហើយកូនសងសំណងពូសូមប្រមាថបាកាត់ប្រទេសកូនស្ដាយជីវិតកូនម្នាក់មិនមានតម្លៃស្មើនឹងទេនគរហើយនឹងប្រជាជនរាប់ម៉ឺនសែននាក់នោះទេសូមប្រមាថបាកូនក្រំតាមជាមនុស្សកូនសូមលាប្រមាថបាប្របេះបាក៏ដើម្បីប្រជាជនដែរខ្ញុំមកដល់កាត់ចិត្តមិនបានទេព្រះមាតាមិនព្រមទទួលសំណងតកូនទេបងយល់ហើយយើងមានតែកូនមួយតែប៉ុណ្ណឹងតែព្រមតែយើងជាមហាសត្វនោះព្រះបិតាកូនសំលីហើយព្រះមាតាកូនសំលីហើយតែចិត្តខ្ញុំអស់កម្មពីហើយ
នាងជាអ្នកណាប្រមែម្ចាស់ខ្ញុំម្ចាស់ខ្ញុំម៉ាឡាម៉ាឡាឈ្មោះម៉ាឡាជាឈ្មោះឆ្មាខ្ញុំតាប្រមែម្ចាស់ខ្ញុំម្ចាស់ត្រូវមួនខ្លាយទៅជាឆ្មាហើយបានប្រនាងម្ចាស់ឬខ្ញុំម្ចាស់យកទៅចិញ្ចឹមខ្ញុំម្ចាស់មិនភ្លេចគុណសូមតាមបម្រើអូឡោហើយចឹងក៏បានម៉ាឡាសូមប្រនាងម្ចាស់កុំព្រួយប្រតិអីសោះអីមានសັບហាក៏ជាមានភូមិអ្នកស្រុកនៅក្បែរនេះហើយម៉ាឡាយើងគិតទៅតាមផ្លូវណាម៉ាឡាប្រមែម្ចាស់អូមកប្រមែម្ចាស់សត្វនេះប្រកបជាមានមនុស្សចិញ្ចឹមហើយប្រមែម្ចាស់អូប្រកបមែនហើយបើអញ្ចឹងយើងគិតដើរតាមសត្វនឹងទៅក្រែងបានជួបអ្នកស្រុកមែនទេម៉ាឡាប្រមែម្ចាស់សំដាច់យើងល្អហើយបាត់បាត់មានការអីបាត់មានការអីថ្ងៃនេះអឺមេស្រឡះល្អណាស់កូនចង់ចេញទៅប្រពាតព្រៃទៅមកមកគុំកលព្រះបិតាព្រះមាតាសូមអញ្ញាតក្រាបទូលអូទៅចោះកូនតែត្រូវនាំអ្នកជំនាញខាងមើលព្រៃទៅជាមួយណាឬទេករុណាថ្លៃវិសេសប្រាប់យើងឲ្យត្រង់មកមើលតើឯងមានធ្វើបាបដល់គេទេ
អត់ទេក្រទូតែឃើញដំបូងទូបង្គំស្រក់ទឹកមាត់នឹកចង់ឆៃដែរលូននឹកឃើញព្រៀបបញ្ជាហោមណៃឆៃមនុស្សទើបមិនហ៊ានក្រាបទូលអើល្អតែបើឯងមិនធ្វើតាមបញ្ជាក៏ឯងមិនរត់ដល់ហើយលើឆាប់ត្រឡប់ទៅវិញទៅករណីថ្លៃពិសេសកំពុនណែឯងរត់ស្អីនឹងហ៎ករណីថ្លៃពិសេសនេះជាចំប៉ាមាសក្រាបទូលអាកាចំប៉ាមាសឯបានមកពីណាមកករណីថ្លៃពិសេសនាងមនុស្សម្នាក់នេះចម្លែកណាស់ទូបង្គំលោកឃើញនាងសាយស្រាប់តែធ្លាក់ការចម្ប៉ាមាសពីមាត់ក្រាបទូលអីក្រន្តែសាយធ្លាក់ការចម្ប៉ាមាសអោះចាណាក្រាបទូលទូបង្គំយល់ថាបើសិនជាចិញ្ចឹមនាងមនុស្សម្នាក់នេះទុកហើយនាំគ្នាចាក់ប្រលេកឲ្យសោយដើម្បីធ្លាក់មាសវាយឡើងទុកសង់ប្រាសាទតែម្ដងទៅក្រាបទូលមិនទៅតាហោរាទូទីពីមុនថាខ្ញុំត្រូវមានបុត្រធីតាចិញ្ចឹមជាមនុស្សហើយមានលក្ខណៈចម្លែកមែនទេបរិណាថ្លៃពិសេសសូមរីកទីតូបើតាមជើងលេឆ្លើយថាអបអហិនិប្រកបជានាងដែលចាប់បាននេះហើយក្រាបទូទីគុនគួយអស់សិនទៅកាតែងតាំងជាព្រះរាជាចិញ្ចឹមវិជាអនាគតរបស់នគរយើងដឹងទេទូព្រះបង្គំបានពិនិត្យច្បាស់លាស់ណាស់ក្រាបទូលហើយបើសិនជាជើងលេឆ្លើយបែរជាខុសទូព្រះបង្គំសូមថ្វាយជីវិតដល់ព្រះអង្គក្រាបទូលអោះខ្ញុំមានតំណែងណាស់ក្រាបទូលបុព្វហេតុនេះកើតឡើងដោយបរមីនៃការរក្សាសិលរបស់ព្រះអង្គទោះជាមិនដែលមានមហាសីក៏បរមីប្រទានបុត្រព្រៃដល់ព្រះអង្គដែរក្រាបទូលយើងអត់មហាសីតែមានបុត្រកំពុងស្ដាប់មកជាអញឯងត្រូវប្រកាសឲ្យគេដឹងគ្រប់គ្នាថាអញមានបុត្រចិញ្ចឹមត្រូវតែទទួលស្គាល់នាងជាកូនស្រីរបស់អញណាឯងក៏ចឹងដែរត្រូវថ្វាយគ្រូសម្រាប់កូនអញព្រាមទៅអូករណាថ្លៃសេះទូព្រះបង្គំនាងកំពុងយះសាសូមថ្វាយខ្លួនធ្វើជាសេនាក្រាបទូលបងមានអ្វីណាមួយអង្គទៅទៅទៅนี่หลอนน่ะเนาะปะเปล่าเด็กอะเริ่มมีตะกอมโดดิบิ๊กนี่อ้อแล้วเอาไปตัวโดดิรู้เอ้อโดดิไปทางหมู่เลยต๊อกๆโอ้ฟรานี่ตึกทลาน่ะเนาะยินดีครับยินดีเด็กๆចិត្តមកមើលទៅតែបើទៅបែបមិនគួរទៅមានផ្លាកអស់ហើយដែរខ្ញុំចាំចែកតែស្វាឆ្អឹងខ្នងបានហើយចាប់តែទៅមណ្ឌលនគរយៈព្រោះយៈនឹងមនុស្សមិនត្រូវធៀបគ្នាតាំងតពីដំតាមកម្ល៉េះខ្ញុំចាំចែកតែបារម្ភក្រែងលោកគេចិញ្ចឹមដើម្បីយកទៅធ្វើជាចំណីទេដឹងក្រាបទូលខ្ញុំមិនកាត់ដំណាឯងទេព្រោះអីប្របីដាជាយៈកំសល់សំបីតែតបអីស្អីក៏ការសរសើរលោកដែរខ្ញុំក៏ការសរសើរទៅព្រះអង្គដែរតែចិត្តខ្ញុំម្ចាស់នៅតែព្រួយព្រោះនៅនគរយៈទាំងមូលមានសមាជិកមនុស្សតែ2នាក់គត់បើមិនជាម្ចាស់ស្ត្រីមានប្រសាមីនៅទីនេះជាមនុស្សម្នាក់ទៀតមិនដឹងអស់យ៉ាងណាទេអើមកពីណាចេះអូបងធឿនបងនេះលងមកលងអត់ធឿនបងមានការសម្ដែងណាមួយផងក៏ធំណាស់បងធឿនអូនបងបងធឿបងចាំងឈ្មោះបងធឿបងធឿនេះមកស្កាត់ជិះជិះនេះមកបងអូនមនុស្សប្រហែលខូចទេយូរណាស់បងធឿបងចាំងតាមឯងមិនចាបងធឿមួយរាប់បងនេះមកក៏បងធឿលាអស់សុខក្រផ្លែរកុំមានកាយកំពាន់មានមនុស្សខ្ញុំមិនណាចាំមកកន្លែងនេះទេមិនថាប្តីស្ដាំចាំងឆាប់ទៅវិញទៅអូសុខជាទៀតទៅThank you.
ស្ដេចសង្ឃុនបានយល់ព្រមឲ្យកូនរៀបអភិសេកនៅថ្ងៃពេញម៉ោងនេះហើយបានអញ្ចឹងចិត្តដល់ថ្ងៃហើយកូនត្រូវតែធ្វើដំណើរបានមុនពេលកំណត់ដើម្បីសម្រាប់ព្រះកាយផងក្រាបទូលលោហើយកូនកូនសូមអនុញ្ញាតពីព្រះបិតារៀបចំឲ្យលើក្រាបទូលអើទៅចោះអស់លោកមន្ត្រីកូនខ្ញុំនឹងរៀបចំអភិសេកនៅនគរសង្ឃុនសូមអស់លោកអញ្ជើញទៅទាំងអស់ណាចុះក្រោយពេលរៀបអភិសេកមន្ត្រីខ្ញុំហើយតើមានអបសារអ្វីទេគុណគូឲ្យបានមកចុះទៅមើលដល់ករណីថ្លៃពិសេសអូសូមព្រះរាជទានទូលេខអតមន្តឆ្លើយថាសត្រូវជាមិត្តប្រកបជាមានសត្រូវបៀតបៀនខ្លះក្រាបទូលអូនោះណាដល់ឈ្មោះអីទៅបានលោកគូណាមួយហ៊ានតោងខ្លួនជាសត្រូវយើងត្រូវតែគំនិតលោកគូអររលីទៅជាបែបទីតាមជើងលេខប្រាប់ឲ្យដឹងថាមិនមានសត្រូវឆ្ងាយទីក្រាបទូលនិតជាមានលកម្មលកុកក្នុងវងសាលោកពងតែឥតគ្រោះថ្នាក់អីទីក្រាបទូលអូវាជាការធម្មតាទីក្រាបទូលរឿងហេតុបង្កឡើងមកពីការច្រណែនប៉ុណ្ណោះតែចុងបំផុតព្រះរាជាដាបានទទួលជោគជ័យមានបុត្រាមួយអង្គត្រូវគ្រងរាជសម្បត្តិនៅនគរសិង្ហុននេះក្រាបទូលបើពិតមែនយើងប្រគល់ឲ្យទាំងអស់បងបាយចង់ស្ពានមេត្រីមាសពេជ្រនេះហើយនឹងសំភារៈធំធំខាងក្រៅបុត្រាទូព្រះបង្គំបានរៀបចំជាស្ពានមាសស្ពានប្រាក់តបជោគរបស់ហេម៉ានិងសង្ឃរជនពីថ្ងៃនេះតទៅនោះគួរទាំងពីរជាលោហិតតែមួយទូព្រះបង្គំបានទទួលសារប្រេចបំណងចង់ស្ពានមេត្រីតែរយៈពេល3ថ្ងៃប៉ុណ្ណោះកម្ពុជាអបិស័យបុត្រាបុត្រីក៏មានការខ្វះខាតខ្លះដែរដូច្នោះសូមប្រអងមេតាបរិយាជាតិទូក្រាបទូមិនអីទេមហារាជរៀបចំបានសម្រាប់ល្អណាស់ទៅហើយសូមក្រាបថ្វាយបង្គំព្រះបិតាព្រះបិតាព្រះកិច្ចបុត្រទទួលភ្ញៀវបរទេសទូព្រះបង្គំបានបំពេញកិច្ចរួចរាល់អស់ហើយអូប្រសើរហើយគូនមហារាជទ្រង់ជ្រាបហើយទូព្រះបង្គំមានបុត្រធីតាតែមួយគត់ទុកស្មើនឹងដួងជីវិតនៃនគរសិង្ហគុដូច្នោះជ័យជាតិជាស្វាមីចម្ប៉ាថោងគាត់ដូចជាក្នុងប្រលឹងនៃនគរសិង្ហុននេះចឹងដែរឧបហេតុទាំងអស់បត្រាជ័យជាតិប្រហែលជាទ្រង់ជ្រាបបោះហើយករណាថ្លៃពិសេសអូចម្ប៉ាថោងជាមហេសីរបស់ពុទ្ធជាពុទ្ធមហាក្សត្រក្នុងរាជសម្បត្តិនៅនគរវេសាលីបាទត្រូវនិរទេសចេញពីនគរទៅបិដារឿងយកមកចិញ្ចឹមនគរជាប្រគុណណាស់ហើយក្រាបទូលហើយទូព្រះបង្គំមានវាសនាខ្ពស់បានអគ្គមហេសីដ៏ស្រស់ប្រៀបបានទេពអសរចុះមកពីឋានសុគីដោយព្រះអំណោយបិតាដាក់ទានដល់ទូព្រះបង្គំសុខតិហើយក្រាបទូលរត់ផុតអគុណនីបានឡើយហើយសេចក្ដីស្អាតណាស់ហើយជាពុកមនុស្សដូចទូបង្គំដែរតែទូព្រះបង្គំជាយកតែយកកាន់សិលទេគុំប្រអងអើចាត់យ៉ាងមិនទៅមហាសិទ្ធិខ្ញុំមានអាការៈផ្លែកដែរប្រពោម្ចាស់ទៅទៅទុំលុវិញខ្ញុំកាក់ទៅពេទ្យយល់ថាពិតជាបណ្ដាលមកពីរលឹកព្រីធីតាព្រោះត្រង់ព្រះកន្សែងព្រោះវើរូបនឹងរោគតែព្រីធីតាបាត់ទៅខ្ញុំកាក់មានជំនឿថាបើសិនជាព្រីធីតាគង់នៅក្បែរទឹកជាសះដោយហើយតើឲ្យខ្ញុំធ្វើយ៉ាងម៉េចទៅបើខ្ញុំមិនដឹងថាគេរស់នៅកន្លែងណាផងនោះតើរឿងខ្មែងឃើញផងម្ចាស់ជ័យជេតទៅស្វាមីម្ចាស់ស្ត្រីមានព្រះបន្ទូលថាខ្ញាល់តាជាដំណឹងក្រាបទូលសម្បត្តិរបស់បេដានិងប្រមៀតតា
តាំងតពីថ្ងៃអបតាយម្លេះមកតចាប់ដំណងសូនឈឹងចឹងណាម្ចាស់ប្រត្រីម៉ាម៉ាឯងក៏ដឹងដែរតាលកោយើងនៅឆ្ងាយណាដែលធ្វើដំណើរក្រាន់ខែទៅដល់សម្បាច់ប្របីតាប្រមៀតតាម្ចាស់ប្រត្រីប្រកាសជារំភើបរីករាយប្រត្រីហើយនៅពេលដែលក្រុមជ្រាបថាម្ចាស់ប្រត្រីមានប្រស្វាមីនៅទីនេះអូសូមប្រាប់ឲ្យមកគុំក្រុមលោកអង្គធូលីប្រពន្ធថ្ងៃនេះមានតបនំសារមកពីនគរហេម៉ាន់ក្របអង្គតូនគរហេម៉ាន់ក្រូសូមបង្គំនាមព្រះចៅហេម៉ាន់សូមថ្វាយដំណឹងមកមហារាជសូមទ្រង់ជឿក្រោយពេលដែលរៀបអភិសេកបត្រាទូបង្គំនាមជ័យជាតិនិងបត្រីចិញ្ចឹមរបស់យក្សក្រុងរាជនៅនគរសង្ហុនទូជាការពិតថាបុត្រធីតាចម្បាថោមហេសីជ័យជាតិកូនទូបង្គំនោះគឺជាបត្រីរបស់ព្រះអង្គដែលបាននិរទេសដោយសាររឿងសត្វក្រពើដូច្នេះសូមព្រះអង្គជ្រាបជាដំណឹងអត្ថលេខាព្រះចៅហេម៉ាន់អូកូនជានិរុត្តាចាន់ណាខ្ញុំអរខ្លាំងពេកភ្លេចនឹកខំហេសីខ្ញុំឈឺណែចាន់ឯងទុកសារនេះឲ្យមហេសីខ្ញុំមើលផងណាអពខ្ញុំម្ចាស់ហេកុយណាប្លែកទេម្ចាស់ឯងនេះស្វាមីហើយទុកព្រៀងទុកអូនណាបើកុយឯងចង់ទៅនៅជាមួយម្ចាស់ឯងយើងអនុញ្ញាតឲ្យណាត្រូវពិសេសកុំស្វាមីខ្ញុំម្ចាស់ឆ្ងល់ខ្លាំងណាស់មិនក៏ស្អីខ្ញុំម្ចាស់ឥឡូវនេះអត់ព្រមទទួលអាហារដោយសពបងសោះរួមមើលព្រួយចិត្តព្រួយបាត់គុំស្នាយអូវាមានកូនដែរហើយអូនចឹងហើយមកជាមិនចង់ចំណីមិនច្រណែនណែចាប់បងមួយនោះជាចិត្តទេជឿចិត្តចែកខ្លាទៅជាល្វីងអស់កំពូលដូចចិត្តបងអូនដឹងទេបងកំពុងសម័យឃើញថាកូនយើងប្រកបជាអ្នកមានបុណ្យមកចាប់កំណើតហើយណាអូនក៏ប៉ុន្តែក៏ពុំអាចសន្និដ្ឋានបានថាតើជាព្រះអរិយឬក៏ព្រះធីតាទេចាស់បើខ្ញុំមិនចាំមានបុត្រធីតាតើប្រអងសពតិទេក៏កើតមកជាអ្វីក៏ដោយក៏ត្បុតរបស់យើងដែរណាអូនចូលអូនកុំដាក់អារម្មណ៍រវរវីទៅណាឆ្ងាយអស់សោះណាអូនណាប្រតិប្រអងចាប់អារម្មណ៍តែខ្ញុំម្ចាស់អញ្ចឹងតើប្រអងមានជំនឿថាម្ចាស់បងទាំង4មិនអន់ប្រតិទេសូមស្ដេចយើងទៅថ្នាក់ធំឆ្នាំផងទៅទេអូនមានផ្ទៃពោះចិត្តគ្រប់ខែហើយចុះបើកូនយើងកាប់មកតើបានអ្នកណាជួយអូននៅកំដរអូនបងមិនអាចទៅណាឆ្ងាយចោលអូនបានទេណាអូនណាសូមអរព្រគុណបបដៃអត់នឹងដើមត្រង់គេហ៊ានបែកចេញយើងនាំគ្នាអត់ដៃមើលហ៎អត់ដៃមើលយ៉ាងម៉េចយើងទាំងអស់គ្នាខ្លាយទៅជាវត្ថុបុរាណតាំងលម្អផ្ទះអត់ទៅហើយចំណែកតាហោឯងជួយគិតគូខ្ញុំផងបានទេបបតាជួយពួកខ្ញុំបានមានប្រាក់កែតាមិនខ្វះទេអាគុំពាក្យចាស់ពោលថាកុំចាក់អង្គរចោលប្រមាយុំអើដូច្នោះសូមប្រអងទុកប្រតិលើទូប្របង្គំចុះក្រាបទូលល្អហើយតាដឹងទេប្រស្រាមីខ្ញុំអត្រវរងពួកខ្ញុំទាំងអស់គ្នានេះគិតតែចំនួន8ខែរួចមកហើយឥឡូវចំប៉ាខោគេមានកូនទៅហើយតាពួកខ្ញុំនេះនឹងខ្លាចទៅជាស្អីទៅវិញអូបើជើងមកនៃថាព្រះអង្គចេះចេះសពប្រតិតែមហាតែថ្មីត្រូវហើយតាហោរាខ្ញុំសូមបង្ហោទឹកណៃរហានតែម្នាក់ឯងយូរយារណាស់មកហើយខ្ញុំត្រាំតបទៀតមិនបានទៅខំរត់មកជួបបាយកំចាត់ចំប៉ាថាឲ្យចេញពីនគរឲ្យតបតបានហ្នឹងណាលោកតាហោក្រាទូរឿងនេះគ្មានណាមួយអាចបំផៃប្រតិព្រះអង្គចេះចេះបានឡើយដូច្នោះមានតែប្រាថ្នាផ្លូវមុនអាគប់ប៉ុណ្ណោះទៅសម្រេចអានេះទៅបានក្រាទូលអូនចាំតាហោចេះឲ្យក្រាទូលអាចៀងអ្នកទៅស្ដាប់ជាកម្មนั่งๆๆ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 ๆ
តើខ្ញុំមិនចាស់ផ្សាយបង្គំប្រនីសមានតែមិននៅទេថាហើយនាំតែច្បាប់ប្រកាយគ្រាន់តែមានសកម្មន័យមកខ្ញុំមិនចាស់ជួយទៅផ្សាយភ្លាមមិនអីទេមានអីទេខ្ញុំមិនចាស់បងឆ្ងាយផងអានថាដំណាក់នៅក្បែរមានសរុយនៅប្រមែម្ចាស់រួចហើយខ្ញុំមិនចាស់តម្រង់តែខាប់ប្រលឹងប្រអង្គជីវិតបាន3ថ្ងៃ3យប់ក្រាបទូលតែខ្ញុំមិនចាស់មិនអួតទេប្រើស្នែងខ្ញុំមិនចាស់បរោះទូទៅពិតជារលួយទាំងចិត្តរលួយទាំងខ្លាំងត្រូវមុនស្នែងជាងទៀតបើទុកហុយក៏ងាយអញ្ចឹងក្រាបទូលទូប្រកាសអីប្រនាងនេះប្រតិរឹងនឹងដៃខែបយ៉ាងណាក៏ដោយក៏ទុកចិត្តខ្លាំងទៅទម្លៃហើយស្នែងនេះតខែណាស់ព្រោះខ្ញុំមិនចាស់បានថាបន្តរួចនេះទៀតតាហើយដែលនេះជារូបលំអាងអង្គជីជីហើយមួយនេះអង្គខែសៃកោអង្គដាក់ខ្លួនស្រួលលើកែងខ្លាំងស្រាប់ទូលខ្ញុំអរគុណហើយមីងមីងកំប្រួយបើខ្ញុំកំចាត់ចំប៉ាថៅបានមីងជាបានរង្វាន់ធំខ្ញុំយល់ថានៅពេលដំបងនេះមីងជួយដោះទុកខ្ញុំខ្ញុំត្រូវតែជូនប្រាក់ដល់មីងខ្លះយកទុកចាយចុះបតីល្អណាស់ខ្ញុំចាស់អរណាស់ខ្លួនខ្ញុំមិនចាស់ចាប់ពីថ្ងៃទៅអស់ក្រពីរាយខ្ញុំមិនចាស់ត្រូវសូវផ្ទះក្បៀងឈប់នៅផ្ទះស្លាប់ទាំងទៀតហើយព្រមមិនចាស់ដឹងសម្បានហ្នឹងឯងបាយបាយមីងត្រូវដឹងថាបើសិនជាមីងមិនចេះលាក់ការសម្លាប់នេះឲ្យចិត្តទេហើយមីងធ្វើឲ្យបាយការរូបមីងឯងហើយនៅខ្ញុំក៏ត្រូវស្លាប់ទាំងអស់គ្នាប្រមែម្ចាស់កុំព្រួយបន្តីខ្ញុំម្ចាស់សូមធានាទាំងអស់ចុះបាទព្រះអង្គជាជាត្រូវមុនស្នែម្ចាស់ស្រីអស់ទៅហើយថាបានអ្នកណាមកជម្រាបអ្នករកគ្រឿងខែតមួយបង្កាច់បានសូមកុំព្រួយអ្នកចាប់ពីថ្ងៃនេះទៅអង្គចំប៉ាថោងផ្ទុំតែអង្គឯងបងឈឺទឹកភ្នែកហើយសង្កត់ខាប់ទូលប្របីបានឹងប្រមាបដល់ស្បាច់ជាងមកប្រហែលចំពេលដែលខ្ញុំម្ចាស់ជួបពោះទេដឹងអូពេចប្រកាសឲ្យអូនប្រអូនគ្រប់ខែខែនេះហើយកំពុងតែខ្វល់ខ្វាយនឹងអូនដឹងទេតើកូនបងមកស្រុកប្រំប្រីពីអូនដែរទេជាការពិតណាស់បងចង់បានបត្រាដើម្បីស្រុកប្រកោរបស់យើងចុះស្រុកទាំង4ដែរមកលេងនឹងអូនទេរឿងស្រុកទាំង4នោះខ្ញុំម្ចាស់បានសូមសំឡងតពីព្រះអង្គអាស្រ័យដល់ទឹកចិត្តប្រត្រីភេទផងតែព្រះអង្គហាក់ដូចជាខ្ញុំចាប់ប្រតិមិត្តវាអ្វីក៏តែសោះទេចង់ឲ្យបងធ្វើយ៉ាងម៉េចទៅបងជឿថាគេមិនប្រកាន់នឹងបងទេព្រោះគេដឹងថាអូនមានគោដែរតាទោះជាមិនទៅក៏មិនអីដែរណាមានន័យថាប្រអងអត់ព្រមទទួលពាក្យអង្វរករបស់ខ្ញុំម្ចាស់ទេទេចាំបងទៅបងនឹងទៅឥឡូវនឹងហើយណាអូនសំស្ដាច់ទៀតចាក់កែយកចាក់ពីឡៃអូនហានការសម្រេចហើយឥឡូវប្រាប់បិតាយើងចូលរោងជំនុំហើយអូច្បាស់ជារឿងដំណៃសនឹងហើយល្អហើយតាហៅឯងត្រូវទាយតាមដែលខ្ញុំប្រាប់ពីមុនមកណាករណាផ្លៃរំសាយស្លាប់ទៅសោះណាខ្ញុំទាំងអស់គ្នានៅចូលរង្វាន់ខែទីករណាផ្លៃវិសេសសុខប្រអងទុកប្រតិរឿងនេះលទូព្រះបង្គំចុកការទុកទីបំផ្លុកបំផ្លៃនោះរងាយជាងកោះចេញទៅទៀតក្រាបទូព្រះនាងអត់ទៅប្របីតាហើយមិនបានសម្រេចយើងត្រូវរកមជ្ឈបាយមួយផ្សេងទៀតតាមបីសម្រេចការនេះត្រូវតែគិតគូរជាមួយយាយម៉បទៀតក្រាបទូលមែនហើយអូនត្រូវទៅផ្ទះយាយម៉បគិតគូរទៅបានអូខ្ញុំនឹកឃើញហើយតាហៅឯងត្រូវទូប្របីតាថាមានតែប្រស្វាមីខ្ញុំទេទៅផ្ទះដំរីនឹងបានឬទេក្រាបទូលតែមិនណាត្រូវម្ចាស់ឆ្លើយចឹងណាក្រាបទូលសូមកុំព្រួយប្រតិព្រោះក្បួនព្រោះរបស់ទូព្រឹកបង្គំបានត្រៀមជាស្រេចរួចហើយហើយតម្រូវឲ្យបានចេញដំណើរក្នុងថ្ងៃនេះទៀតផងក្រាបទូលសូមកុំព្រួយបារម្ភអីក្រាបទូលតាហៅឯងទៅជំនុំចាស់អំឆ្លេចណាស់បានហើយណាវិសេសតើហើយជឿចូលមកខ្ញុំកំពុងតែចង់ដឹងពីរឿងដំរីសពីលោកខៀវអូក្រាបថ្វាយបង្គំក្រោមលោកអង្គធូលីព្រះបាទតើយើងតាក់បានវាសំខាន់ណាស់មែនទេសូមនេះជាតិនំកល់លើធ្ងន់សូមត្រង់ជ្រាបប្រុសទូ
ព្រះមង្គមបានពិនិត្យទៅក្បួនឆ្លើយថានៅគួរណាមានតម្រៃសពលុខៀវនៅគួរនោះមានបរិបីតិចខ្លាំងខ្លាណាស់ក្រាបទូលបានចឹងគុនគូទៅមើលតើអ្នកណាអាចទៅតែកតម្រៃសពលុខៀវនោះបានណាក្រាបទូលក្បួនបញ្ជាក់ថាតម្រៃនោះមានបរិបីតិចដូច្នោះមានតែព្រះរាជបុត្រារបស់ព្រះអង្គទេទៅតែកតម្រៃសពនោះបានក្រាបទូលពេលនេះមហាសិទ្ធិជាគ្រប់ខែផងតើអាចពន្យាពេលបានទេសូមព្រះរាជាទានទូតថ្ងៃនេះជាថ្ងៃជោគជ័យ3ថ្ងៃទៀតតម្រៃចូលទៅនគរសិង្ហបុរីហើយក្រាបទូលអស់មិនអីទេតាហោរាអាមាត្យរៀបចំទៅជាមួយកូនខ្ញុំណាគណៈថ្លៃពិសេសក្រុមតែទៅសើប៉ុណ្ណឹងទៅបាត់ទៅមកមិនសម្រេចម្ដងនេះទាំងអស់គ្នាមុខដល់ប្រេះត្រង់ស្លាប់ហើយខ្ញុំមិនចាប់អារម្មណ៍ណាស់ម្ចាស់បងចំណាយតាហោក៏បាត់មុខទៅដែរម្ចាស់បងម្ចាស់បងឃើញស្នាដៃខ្ញុំម្ចាស់ទេឥឡូវប្របីដាមានប្រេតបញ្ជាប្រសាមីចឹងតែតម្រៃថ្ងៃនេះហើយចាំមើលណាតើចំប៉ាថោមវាត្រូវចាញ់ចេញពីនគរនេះបានឬមិនបានម្ចាស់បងអូនទីឡៃយើងពិតជាឈប់អោខ្នើយហើយហើយខ្ញុំម្ចាស់សុំពីយប់ណាមានអីអូខែចាំមកចាំជាប្រអងយល់ព្រមយើងទៅតាក់តម្រៃវិញមកមិនអាចជុំតោះឬក៏បដិសេធបរិជ្ជបញ្ជាបានទីដើមឡើយបងសង្ឃឹមថាបានឃើញមកកូននៅពេលកើតឥឡូវបែរជាខ្លួនបងត្រូវឃ្លាតឆ្ងាយពីរូបអូននិងកូនទៅវិញចាំអូនមកស្នើសុំប្រមាថដាឲ្យជួយក្រែងបានអនុគ្រោះខ្លះអោះគោះពេលអស់ហើយអូនបងមិនអាចកែប្រែបានទេព្រោះសេនាត្រៀមចាំចាំតែពេលចេញប៉ុណ្ណោះទេណាអូនចិត្តអូននឹកគិតបងជានិច្ចសូមទេផ្ដាតាមថែរក្សាព្រះអង្គឲ្យបានជោគជ័យអូនកំប្រួយអីព្រោះអីនឹងមានមេដានៅថែរក្សាអូនដែរណាបងឥឡូវបងយកអូនសិនហើយណាសូមប្រាជ្ញាម្ចាស់ខ្ញុំម្ចាស់អាចធ្វើបានទាំងអស់មីងជាឆ្មបខ្ញុំចង់ឲ្យមីងធ្វើការសម្ងាត់មួយនៅពេលដែលកូនចំប៉ាកំពុងខ្វល់អីស្វាមីខ្ញុំស្ដេចយើងទៅតាក់ដំរីបាត់ទៅហើយគ្មានអ្នកណាដឹងទេគ្មានពិបាកអីទេមីងមីងអាចឆ្លាក់ឈើធ្វើជាកូនង៉ែបហើយយកទៅដោះកូនចំប៉ាថោយកទៅកប់ចោលអីអូយខ្ញុំម្ចាស់មិនហ៊ានធ្វើទេបើសិនជាព្រះមហាសត្រុងជ្រាបក៏ខ្ញុំម្ចាស់ក៏ត្រូវដាច់ពីខ្លួនដែរមីងកំភៃអីខ្ញុំទាំងអស់គ្នាការពារមិនឲ្យមីងស្លាប់ទេហើយឲ្យរង្វាន់មីងយ៉ាងច្រើនទៀតផងអូយសូមប្រណីព្រះជាទីនទោសឲ្យខ្ញុំម្ចាស់ផងខ្ញុំម្ចាស់គ្រាន់តែឮខ្ញុំម្ចាស់ចង់ខ្ចូលចាប់ទៅហើយសូមកុំឲ្យខ្ញុំម្ចាស់ធ្វើអីប្រណីម្ចាស់ណែបញ្ញោបេះដូងយកប្រាក់នេះទៅបាក់អូប្រាក់មីងត្រូវដឹងថាខ្ញុំនឹងឲ្យមីងច្រើនជាងនេះ10ដងទៅទៀតមិនធ្វើបានទេបានប្រមែម្ចាស់កុំថាដល់សម្រាប់កូនសូមបីសម្រាប់ទាំងម៉ែក៏បានដែរបងអត់ដឹងទីមើលទៅណែណែពីឡៃកូនស្រីយើងបានឲ្យសេនាមកប្រាប់ថាឲ្យយើងកាត់ដំណើរប្រអងជាជាសំណាក់នៅវិមានយើងឲ្យបានយូរថ្ងៃហេគាត់តិចតិចកូនជាជាតិខ្លាចអីកូនប្រសាយើងតាអូមែនបងលើកឃើញទីយើងសង្ឃឹមថាពីឡៃកូនស្រីយើងនឹងបានឡើងឋានៈជាអគ្គមហេសីព្រោះយើងយកទៅថ្វាយឥឡូវតាំងតែយើងជួយជ្រោមជ្រែងក្រែងរំលងសំណាងខ្លាចតែជាឪពុកក្មេងម្ដាយក្មេងដាច់ផែនដីមិនថាអញ្ចឹងហ៎អូលើកដល់មកដល់រមោមចូលមកអូនតែស្ដេចយើងគង់ចិត្តឪពុកកូនតើ
ដំរីសងរួមមិនឃើញទេលោកពុកគួរឆ្ងល់អឺកូនគួរសម្រាប់ប្រកាយពីបីអាទិត្យនេះហើយណាម្ដាយក៏ចង់សុំអង្វរកូននៅស្ើបរកដំរីសងគ្រប់ខៀវនោះឲ្យឃើញសិនដែរដំរីសងបច្ចុប្បន្នអបដិទេអបដិយ៉ាងម៉េចលោកពុកយកមិញខ្ញុំសុបិនឃើញជាងចម្លាស់បានឆ្លាក់ឈើធ្វើជារូបដំរីសហើយយកទៅដាក់ក្នុងព្រៃអូបានចឹងមានន័យយ៉ាងម៉េចទៅវិញពុកឆ្ងល់ណាស់ក្នុងរឿងនេះខ្ញុំឆ្ងល់ថាដំរីសជារឿងប្រឌិតរបស់អ្នកនិពន្ធចំនួនដើមចុះមកដាច់ក៏កើតមានក្នុងសម័យនេះឬក៏មហេសីរបស់ខ្ញុំត្រូវប្រសូតមុនថ្ងៃនេះមានរឿងអ្វីកើតឡើងទីដឹកសុបិននេះដូចជាចម្លែកណាស់ណាពុកអឺតើតើខ្ញុំមិនចាស់ជុកក្រោយប្រមែមិនចាស់រួយរាល់អស់ហើយមែនថាមកតែក្រមួនពិសេសធ្វើរួយហើយនៅខ្ញុំមិនចាស់ធ្វើរួយហើយរួយហើយឬមីងយកមកមើលមើលប្រមែមិនចាស់ក្រមួននេះប្រើលៀបចិញ្ចើមបង្កើនសម្រស់ឃើញផ្លិតផ្លិតមិនផ្លិចទេក្រាបទូលយីក៏អូបដល់ហើយអូអូបមែនម្ចាស់បងប្រុសប្រុសគេចោតយើងថាមានម៉ាយលោកមិនដាច់ព្រោះអីម្ដងនេះយើងមានប្រាក់មិនបាច់ធ្វើស្នែដាក់ទេយកប្រាក់ទិញកំឡោះមកធ្វើប្ដីផ្ដាំចាស់ម្ដងម្ចាស់ស្ត្រីទាំងនោះស្ដេចយើងចូលខលតបៃតាអំបញ្ញមិញនេះ
បាត់អស់ហើយកាបទូលបាទចាំមិនកូនចាប់បាថោកើតមកជាឈើឲ្យយ៉ាងចឹងហ៎សូមរីករាយទូលប្រតិតាមតាខ្ញុំមិនដាច់ដល់ចាឈើឲ្យសប្បាយដល់កូនទុំទៀងចឹងប្រតិតាមអាម៉ាក្រែងតែស្អីតើហើយយើងមកជាកូនមកយើងមើលតាមត្រែងស្អីប្រស្វាមីចាំកូនជីទីត្រឡប់មកវិញសិនទីដឹងកាបទូលអើយីមកចូលមកសូមក្រាបថ្វាយបង្គំប្រពរម្ចាស់អើមើលយីមកតើកូនខ្ញុំចំប៉ាថោកប្រសពបុតមកជាឈឺយ៉ាងអញ្ចឹងមែនឯងសូមរីកទៀនទោសខ្ញុំម្ចាស់ឃើញកសោចេញមកជាកូនឈឺអញ្ចឹងក្រាបទូលតាហោកក្រាបថ្វាយផ្សេងតើហើយយកកូនឈើនេះទៅគុនគូលមើលតើថ្ងៃក្រោយវាទៅជាយ៉ាងម៉េចទៅក្លាផ្សេងផ្សេងអូចាំជួបទីវិញញាក់ចិត្តខ្ចាយអស់រូបសូនកាយហិនហោតខ្លោតផ្សាអូយេអូតាមក្បួនឆ្លើយថានេះជាប្រផ្លោឲ្យទាំងខាងនឹងមានសត្រូវមកវាជីដល់ពេលលកយើងហើយក្រាបទូលយីអីតមកលំផងមែនក្រាបទូលអើកូនខ្ញុំមកហើយសូមការថ្វាយបង្គំព្រះមេត្តាព្រះបិតាកូនកាត់ខំរកដំរីសពលោកហ៊ីវថារោគមិនតន់ជួបសោះក្រាបទូអូមិនអីទេកូនប្រស្វាមីមីខ្ញុំចាំដល់ប្រអងណាតើប្រអងមកខ្ញុំចាំវិញទេក្រាបទអីច្បៃផមអានីសូភីមានបងប្រតាមីខ្ញុំមិនចាំនឹងប្រអងទុំមិនដៃលួតសាក្រតាប្រអងនឹងខ្ញុំមិនចាំទេតាដៃកូនមើលតាហោរ៉ាណាបែបផ្សេងតើមានមធ្យោបាយយ៉ាងណាដើម្បីជៀសវាងសត្រូវបានណាកាលណាផ្សេងពិសេសខ្ញុំម្ចាស់ខំតែស្ទុះចោលទៅតែត្រូវស្មុំទាំងនោះវាបង្ខំ
ខ្ញុំម្ចាស់ចូលទៅតតែសោះប្រនាងម្ចាស់ทำไมตายจะอับ
ไปขี้มาจ้ามือพระองค์ใช่ไหมเมื่อมองสระละเมื่อโตพระองค์อ๋อรสชีสไงจ้าจ้าสมเอาไปแล้วขับไงนะมาสั่งจีขี้มาจ้าเล็บบานขี้มาจ้าเล็บประสาไม่ตกน้องโป๊ขี้มาจ้าให้โอ้บ้องก็โดนเนี่ยได้บ่เล็บบนมันเล็บปัดจ้าบ้องจ้าบ้องเคยชายยะดอเบนเนี่ยนะไงนี่ไกลดอเบนขี้มาจ้าให้ไม่จ้าบ้องมาช่วยจังเลื่อนเลื่อนเต็งตัวกำบานบ้านมาก้มจะไหนกันได้มาภาพขี้มาจ้ามาภาพกับภาพเมียนกายถึงจะปฏิเรียนจังจังตาบางเขียนยศสอบเคยกระบาดขมเอาก็ไอ้ออมยศสอบเด็กบางจังนะเขียนไพ่ดอไล่เขียนกระโดดขี้ได้น่ะเขียนลือกีตาร์ก้มจังปลาเท้าเลยรัวเต้นนะที่ไอ้ดังปีนามาจังยังกระจังไม่เต้นรัวแต่จังไงบางจิตบองมันนี่มันนี่มาเราออมแต่ยศนึงนะตาเขาบางเมียนกายถึงจะปฏิเรียนจังก้มกราบไฟไม่ก้มกราบไม่จับไฟไม่คุ้มไม่จับสันเตยเมียนกายมาถึงยศจังเรอเนี่ยคืนมันใบกาอ้อให้เอ๋อแกผู้สะเพ็ดแกโดยเจมันสู้เติมน้ำขี้มาส่งบ้านถึงวันมึงเฮ้ยไม่ไม่เติมเอาขี้มาจ้าบานจ่ายคลาปอขี้มาจ้าก็โดยขี้มีตาจ้าสตรีแม่ขี้มเอาเมียปากกายกองเอาประมาณเฮ้ยดังเต้โอ้แกตู่มันบ้านจะรอบตีแต่ตู่เปรียบังกุ้มเลยฮอดเจียงกีกูติดบ้านฉันแกตู่ไงอีหมอหลายๆพวกยังกุมตะบานตะหาวกุมไอ้กุมบานสบายได้สักថ្ងៃนี้ได้ก็เขียมเอาจานมาให้ตาตะหาวไอ้เขียมดังให้เรื่องนั้นคือตะหาวไอ้งอมบักบักบำบาวนอนเกมาเตียรางวัลไอ้ถึงจบอาตรีจังเนาะนี่จำថ្ងៃมาบานเต้จำថ្ងៃมาบานเต้ก็น่ะถ้าจำปาเท้าใส่จังไรเตียนี่เตี้ยก็แค่ตู่เปียแทไฟจงไรมวยมัดนี่หายแต่ยังเอาปรีจีแอบตู่ป้องจำปาเท้าเจงปีนกบมาแต่เรื่องนี้ก็รวมซ้อมจะมวยนั่งหยีหมอชะเชอเพื่อจะกุ่นแงดยกไปประตูนะเด็กตู่เปรียบมังกรตียังนกตึกแอดโดยชนกแอดสำหรับจุกจีแต่บ่มนอมาจัดไตรนุก็เมียนเนี่ยพร้อมฝึกสายไปโจรูประป้องจีเจดเอาชอบป้องจำปาเท้าแต่กราบตู่ในหาไอ้ตื้อขี้มันจ้ะหมกสนาตำรวจยกที่ประเดี๋ยวมันจ้ะตื้อสองชนูฉลารูปง่ายไม่ได้ประเดี๋ยวมันจ้ะจำไม่ถูกจ้ะจังมาดูประเดี๋ยวมันจ้ะท่าตลับสนาตรัสดักในกรามขนาวหินในเจ้าเมียนประสัตตพีบขนมกาติงอารามปัสสามัยประเดี๋ยวบ้านกรุเปย์เบลีกราบจูนนายขี้มันเอาลงวันหนึ่งเอาขี้ตีบดูใช่ไหมก้มจะลอกคังหรือบริหารเลือกคนสมบัติใครลดครับต้องออกเทียตึ้งไอจะเมาจิ้มเอาอีกแต่ตายก็เมาเปลี่ยนจมจังเตี้ยปลุกเข้มประกาศสำหรับตาบานเต้แต่ตู้ชอบเมาจมเตี้ยหายกราบตู้ขี้มันจับต้องออกเหนียเต้ามันโยกวงวันไอนี่กราบตู้เต้าหายตายจิ้มปากจิ้มมุน
ខ្ញុំឲ្យតែម្ដងនេះទៀតទេថ្ងៃក្រោយជុំឲ្យទៀតហើយបងរੂជាប្រពន្ធដល់លើលោកហើយបានរង្វាន់ទៀតហើយយកហើយមកគ្នាទៅវិញចុះចាំបាយចាំមកទៀតក្លាថ្លៃវិសេសអរគុណណាស់លោកម្ចាស់អញ្ចឹងមកគ្នាទៅវិញទៅចាំបាយចាំមកអូប្រសាមីប្រសាមីហេតុអីបានជាប្រអងមិនស្ទុំឈ្នីទៅអូក្នុងចង្កោមនេះឯងប៉ុន្មាននាក់នេះធ្វើឲ្យអញឈួតអស់សេណាមកចាំបាយការគេលេចអត់យកយកចាំបាយជួយអូអូសាមីអូអូWhat?
ុំគួយស្អប់ណាវីប្រយ័ត្នទេវ៉ៃចាគួយស្អប់ណាដើមទៀតត្រង់ណាធ្វើខ្លួនដូចជាគួនស្ដាច់ជាងគួស្រីប្រអូស្អប់ណាដើមពលលងមកអូអីស្អប់ណាអូអូយេតប្រយ័ត្នទេជួយផងលោកអើយដៃគួយដូចកាប់ជាងក្រាបទូលមើលនៅដូចសាច់អើយជីបាត់មិនដឹងតាណាមែនអីបាត់មិនបាច់ដល់ទេចំប៉ាថងមិនដល់នំកល់ទុកត្រូវកូនឯងឆាប់ទៅស្មារលាទៅ
ូនស្លាប់ទៅជាខ្មោចអ្វីក៏ដោយតែចិត្តបងនៅតែស្រឡាញ់អូនជានិច្ចសូមផ្ដាច់ជីវិតបងទៅនៅជាមួយអូនផងបងមិនចង់រស់នៅគ្នានឹងអូននៅក្បែរបងនោះទេបងរស់នៅក៏គ្មាននៃអ្វីដែរអូនសូមអូនតែយកជីវិតបងព្រមទៅអូនញ៉ាំតិចមក